បាទសួស្តីបងប្អូនទាំងអស់គ្នាពិតជាសប្បាយរីករាយមែនទែននៅពេលបានជួបគ្នាសាជាថ្មីនៅក្នុង Channel F Editor អូខេវីដេអូនេះគឺខ្ញុំចូលរួមឆ្លើយសំណួររបស់បងប្អូនយើងដែលគាត់បានចូលរួម comment នៅខាងក្រោមវីដេអូរបស់ខ្ញុំដែលគាត់ជាអតិថិជនចាស់ហើយគាត់ជាអ្នកសួរសំណួររបស់ខ្ញុំកាលពីវីដេអូមុនហើយឥឡូវគាត់បានចូលរួមសួរសំណួររបស់ខ្ញុំម្ដងទៀតមកដល់ខ្ញុំម្ដងទៀតគឺគាត់បានសរសេរថាអរគុណបងដែលបានធ្វើវីដេអូសម្រាប់ខ្ញុំបងតាធ្វើរបៀបណាទើបដឹងថា keyword របស់យើងនៅក្នុង YouTube មានគេធ្វើដូចយើងដែរសំណួរមួយនេះគឺពិតជាមិនពិបាកទេហើយក៏មិនដឹងថាវាចំគោលដៅដែរបងសួរខ្ញុំអត់ដែរអញ្ចឹងខ្ញុំសូមចូលនៅក្នុង channel របស់បងមួយសិនអូខេខ្ញុំសូម view វីដេអូរបស់បងមួយណាចំណាញ់អូខេចំណាញ់ទៀតខ្ញុំជ្រើសរើសយកបតចាស់ទៅSweet ទៀតអត់អញ្ចឹងពាក្យតែចាស់ទៅ Sweet ទៀតអត់គឺជាពាក្យមួយដែលបងគិតថា keyword មួយហើយដោយសារថាវាជាចំណងជើងគំថាពាក្យថាចំណងជើងហ្នឹងពាក្យច្រើនដែលគេ search គេនឹងអាច search ចំគោលដៅកន្លែងហ្នឹងមួយអញ្ចឹងពាក្យថាដែល keyword ជាន់គ្នាហ្នឹងបង keyword ដែលដូចរបស់យើងគឺមានន័យថានៅពេលដែលបង search ពាក្យហ្នឹងមួយចូលទៅគឺមានចំនួនអ្នកដែលគាត់ធ្វើវីដេអូដូចយើងនឹងចំនួនប្រមាណការប៉ັດមិនបាច់ឆ្ងល់ពាក់ព័ន្ធនេះមួយ keyword ទេបងបងឃើញឆ្ងល់ថាវីដេអូដែលបងបង្ហោះដូចគ្នារបស់បងនឹងការប៉ັດបងក៏ copyright ពីគេមកដែរអញ្ចឹងក៏បងកែលើរូបភាពកែដាក់វីដេអូដាក់ keyword អីចូលបន្ថែមទេហើយអញ្ចឹងមានន័យថាវីដេអូដែលនៅលើគេបំផុតគឺវីដេអូរបស់ official វីដេអូរបស់ official Sunday production officialគឺពាក់ព័ន្ធនេះជាមួយនឹងវីដេអូដែលយើងធ្វើ copyright ភាគច្រើនគឺគេនឹងយក copyright តគ្នាច្រើនមែនតើអញ្ចឹងបងមិនបាច់ធ្វើអីបងគ្រាន់មើលនេះមើលឈ្មោះនេះណាឈ្មោះរបស់បងវីដេអូរបស់បងប្រហោះហ្នឹងនៅណាអត់ឃើញអត់ឃើញអត់ឃើញអញ្ចឹងមានន័យថាអ្នកដែលធ្វើជាន់របស់បងហ្នឹងច្រើនមែនតើមិនបាច់ឆ្ងល់ទេសូម្បីតែ production របស់គេពេញលេញក៏គេជាន់របស់បងដែរអញ្ចឹងមានន័យថាបងៗនៅខាងក្រោមហ៎អូនឹង10 page ប្រហែលទេណាអញ្ចឹងមានន័យថា range របស់បងគឺទាបមែនទែន range របស់បង range របស់បងគឺទាបមែនទែនដឹងនៅដល់ណាទេកប់នៅបាតក្រោមតែម្ដងគឺមានន័យថានេះហើយសិតតែជាវីដេអូដែលគេចង់ keyword ជាមួយនឹងបងហើយ keyword ដែលសំខាន់ណាខ្ញុំជឿថាអ្នកណាក៏ដោយអ្នកណាដែរគាត់ឆ្លាញ់បាត់មួយហ្នឹងគាត់ឆ្លាញ់បងសុខពិសីគាត់នឹងចូលឈ្មោះថាចាស់ទៅ sweet ទៀតអត់ហើយអញ្ចឹងបើសិនជាឲ្យគាត់មក search ពាក្យនេះ search ពាក្យខ្មែរសងញូញូសងអីនេះគឺខ្ញុំជឿថាមិនងាយចេញបាត់នឹងមកទេណាមិនងាយចេញបាត់នឹងមកទេឃើញអត់អត់ងាយចេញបាត់នឹងមកទេអញ្ចឹងមានន័យថាវីដេអូបបងហ្នឹងគេក៏សើចពាក្យហ្នឹងក៏មិនតែមិនមានន័យថាចេញវីដេអូបងណាពាក្យនេះក៏ជា keyword មួយដែរក៏មិនតែមិនប្រកាសថាត្រូវចេញវីដេអូបបងឯងគឺវាត្រូវតែចេញវីដេអូណាដែលមាន rank ខ្ពស់ជាងគេអូខេអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងបើសិនជាបងចង់បាន keyword ល្អល្អពីគេបងអាចមើលនេះណាសើចអាពាក្យនេះហើយបង copy style តាមគេទៅMV full MV អញ្ចឹងនេះខ្មែរសង new song អីនេះគេនេះ keyword របស់គេនេះនេះពាក្យហ្នឹងតែម្ដងនេះ2018ឃើញហ៎វាចេញពាក្យហ្នឹងមកឃើញហ៎វាចេញពាក្យហ្នឹងមកអញ្ចឹងមានន័យថាវាចេញ keyword ហ្នឹងមកមិនមែនចេញបទចម្រៀងរបស់បងមកឯង
អញ្ចឹងដូចបងឃើញអញ្ចឹងគឺការ search ឈ្មោះរបស់បងមួយគឺរកបងមិនឃើញទេអញ្ចឹងណាគឺរកបងមិនឃើញទេអញ្ចឹងមានន័យថា keyword របស់បងច្រើនណាដូចរបស់បងនឹងច្រើនមែនទែនណា keyword ដូចរបស់បងច្រើនមែនទែនហើយរបៀបខ្ញុំដែលខ្ញុំចង់រកថាអ្នកណាគេគាត់ធ្វើនឹងខ្លះគឺខ្ញុំរកទៅប៉ុណ្ណឹងមានរហូតដល់ប្រហែល1000នេះ3510នឹងមែនតិចទេអញ្ចឹងពាក់ព័ន្ធនេះជាមួយនឹងការរក keyword ក៏វាងវែងតិចដែរ6នាទីហើយដូចជាគ្មានអីសោះអូខេអញ្ចឹងមួយទៀតខ្ញុំសូមចាំមើលពាក្យមួយនេះវិញនេះខ្ញុំដាក់ពាក្យនេះវិញហើយជាមួយខ្ញុំ copy ផាបងឃើញបងឃើញវីដេអូរបស់ខ្ញុំនៅលំដាប់ទី2អូខេអញ្ចឹងវាពិតជាមានភាពងាយស្រួលក្នុងការរកជាងវាពិតជាមានភាពងាយស្រួលក្នុងការរកជាងដោយសារថា channel របស់ខ្ញុំវាអត់ទៅមានការប្រកួតប្រជែងពីព្រោះថា channel របស់ខ្ញុំគឺវា original មានន័យថាមិនទៅមានការប្រកួតប្រជែងច្រើនអញ្ចឹងគួរប្រកាសប្រកួតប្រជែងច្រើនក៏ keyword របស់ខ្ញុំវាឆាប់មានគេ search ឃើញហើយតម្លៃ rank យើងក៏ខ្ពស់ដែរមកពាក់ព័ន្ធនេះជាមួយនឹងបងប្អូនយើងមួយចំនួនដែលគាត់ copyright តាមគេដូចជា channel របស់បងអញ្ចឹងខ្ញុំជឿថាវាមាន rank នៅលើវីដេអូខ្ពស់មួយមួយក៏មិនតែបើថាឲ្យខ្ពស់ទាំងអស់ហ្មងអត់ទេអញ្ចឹងដូចនេះអញ្ចឹងគឺមួយថ្ងៃបងប្រហោះបានចំនួនរហូតដល់ជាង100 view ក៏មិនតែមាន channel មានវីដេអូខ្លះបងឃើញហ្នឹងគឺបានត្រឹមតែ40ជាងទេអូខេហេតុអីបាននេះបាន3ជាងអញ្ចឹងមូលហេតុគឺពាក់ព័ន្ធនេះជាមួយនឹងការ search និងការប្រទះភ្នែកគឺពាក់ព័ន្ធនេះជាមួយនឹង rank សំខាន់ខ្ញុំជឿថា rank បើបងដាក់ keyword គួរសមហើយហើយនៅពេលដែល rank របស់បងគឺមានតម្លៃគឺមានន័យថាវីដេអូរបស់បងនឹងងាយស្រួលក្នុងការរកជាងពាក់ព័ន្ធនេះជាមួយនឹងការជន់គ្នាបើសិនជាបងធ្វើ copyright បងខ្ញុំគាត់ណែនាំបងថាបងមិនបាច់ទៅខ្វល់ទេពាក់ព័ន្ធនេះជាមួយនឹងបញ្ហាអស់ហ្នឹងគឺបងគ្រាន់តែព្យាយាមធ្វើវីដេអូដែល unique មានការគេហៅថាព្យាយាម back link ទៅលើ channel នេះ account នេះ account នេះ blog នេះ blog នោះអញ្ចឹងណាអូខេអញ្ចឹងវីដេអូនេះក៏ដូចជាមានតែប៉ុណ្្នឹងដែរវាចំណាយពេលរៀងយូរបន្តិចសម្រាប់បងហើយក៏សូមអធិស្ឋានដោយសារសំណួរមួយនេះវាធម្មតាពេកហើយខ្ញុំធ្វើវីដេអូរហូតដល់ជាង10នាទីអូខេអធិស្ឋានបងខ្លាំងមែនទែនអញ្ចឹងអរគុណច្រើនបងជំរឿងនឹងជួបគ្នានៅវីដេអូផ្សេងទៀតហើយក៏ដូចជាទម្លាប់ចាស់បើសិនជាបងស្រឡាញ់ចូលចិត្តនៅ channel របស់ខ្ញុំសូមបងជួយ like ហើយបើសិនជាបងអត់ទាន់បាន subscribe ទេបងជួយ subscribe មកលើ channel របស់ខ្ញុំមួយទៅហើយបើសិនជាបងមិនពេញចិត្តទេបងអាច unlike បានហើយអរគុណយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតហើយអរគុណក្នុងការសួរសំណួរមកខ្ញុំយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតបាយបាយជម្រាបលា